សូមសួស្តីមកកាន់វីដេអូឃ្លីបរបស់គ្រូមួយនេះទៀតហើយបាទថ្ងៃនេះលោកគ្រូនឹងសិក្សាបន្តទៅលើតំណែង comparative and superlative adjective ប៉ុន្តែថ្ងៃនេះលោកគ្រូនឹងបង្ហាញអំពីកិច្ចតំណែងsome or two syllables adjective okay use er or est មានន័យថាគុណនាមមួយចំនួនដែលវាមានពីរព្យាង្គមែនបាទរៀនមុនគឺយើងថែមពាក្យ more យើងប្រើប្រាស់ពាក្យ more នៅក្នុង comparative យើងប្រើពាក្យ most នៅក្នុង superlative ប៉ុន្តែ adjective ថ្ងៃនេះគឺលក្ខខណ្ឌខុសពីកាលពីមេរៀនមុនណាមេរៀនមុនគឺយើងវាមានពីរព្យាង្គដែរក៏ប៉ុន្តែគឺគេប្រើប្រាស់er នៅក្នុង comparative ឬហើយយើងប្រើប្រាស់ est នៅក្នុង superlative degree អញ្ចឹងយើងមើល adjective មានអីខ្លះថ្ងៃនេះលោកគ្រូលើកយក adjective ចំនួន5មកបង្ហាញទាំងអស់គ្នាណាថាលក្ខណៈរបស់ adjective ទាំង5នេះវាស្ថិតតែជាដែលមាន two syllable adjective បាទគឺ adjective ដែលមានច្រើនព្យាង្គអត់ស្អីពីរព្យាង្គណាឬក៏ច្រើនព្យាង្គហ្នឹងហើយនៅក្នុង comparative យើងអត់ថែម more ឬក៏ most នៅក្នុង superlative degree ទេគឺយើងបែរជាបន្ថែម er ទៅវិញបាទឥឡូវយើងមើលថា adjective ទាំងអស់នោះមានអីខ្លះបាទចឹងសូមដាក់ទាំងអស់គ្នាបាទទី1 adjective ទី1គឺ clever អូខេ clever quiet បាទ sorry ទៅនេះគឺ quiet ណាគឺអត់តន់ដាក់ជា quieter ទេបាទ quiet ចឹងលោកគ្រូសូមកែតិចណាបាទទៅនេះគឺ quiet បាទចឹងបាទគឺទៅនេះគឺសារឡើងវិញណាទី1គឺទី1គឺ clever quiet gentle okay simple and friendly បាទ clever នេះឆ្លាតណាបាទអញ្ចឹងមើលទៅជា comparative ទៅជា clever អូខេយើងថែម er នេះទៅជា clever ហើយចំណែក superlative យើងថែម est ទៅជា the cleverest បាទមានន័យថាឆ្លាតជាងឆ្លាតបំផុតបាទ quiet quieter the quietest បាទ quiet នេះស្ងៀមស្ងាត់ជាងស្ងៀមស្ងាត់បំផុតgentle បាទគឺមានថាសុភាពណា gentler the gentlest សុភាពជាងសុភាពបំផុត simpler and the simplest សាមញ្ញឬធម្មតាបាទសាមញ្ញជាងសាមញ្ញបំផុត friendlier and friendliest បាទ friendly នេះវាជាស្ថិតនៅក្នុង adjective ដែលបញ្ចប់ដោយ ly ដែរមាន y ដែរបញ្ចប់ដោយ y ដែរណាយើងអាចបដូរ y ជាងទៅជា er ឬក៏នៅក្នុង superlative degree នៅក្នុង comparative degree តមកយើងថែម change y ទៅជា I ហើយថែម est មកនៅក្នុងគម្រោង superlative ណាបាទនេះគឺជាប្រភេទ adjective ទាំងឡាយណាដែលវាជាលក្ខណៈគឺជា adjective ដែលមានពីរព្យាង្គណាបាទពីរព្យាង្គប៉ុន្តែវាបែរជាថែម er ឬក៏ est នៅក្នុង comparative និង superlative degree ទៅវិញមិនបន្ថែម more ឬក៏ most ទេបាទចង់ដឹងច្បាស់យើងមើលនៅក្នុងប្រយោគណាតើគេប្រើប្រាស់យ៉ាងម៉េចបាទទី1គេ my dog is clever than his បាទ his នេះគឺ his dog គេ cleverer ឃើញទេ my dog is cleverer than his មានថាឆ្កែរបស់ខ្ញុំគឺឆ្លាតជាងឆ្កែរបស់អ្នកឃើញទេយើងដឹងហើយថានៅក្នុង comparative គឺប្រើជាមួយ than នៅក្នុងប្រយោគណាគឺ cleverer គឺថែម er ណា he is the cleverest boy in his class មានថាគាត់គឺជាក្មេងប្រុសដែលឆ្លាតជាងគេបំផុតនៅក្នុងថ្នាក់រៀនណា cleverest in time est they are friendlier than us គេ friendlier ហ្នឹងគឺរាក់ទាក់ណាបាទរាក់ទាក់
ពួកគេគឺរាក់ទាក់ជាងយើងណា than us okay than us okay it is the quietest village in the country វាគឺជាប្រទេសដែលស្ងប់ស្ងាត់វាគឺជាភូមិដែលស្ងប់ស្ងាត់បំផុតនៅក្នុងប្រទេសណាអញ្ចឹងគឺ quietest យើងថែម est វិញណាពីពីរព្យាង្គដែរ quiet ពីរព្យាង្គណាប៉ុន្តែយើងថែម est ណាឬក៏ er យើងទៅហ្នឹងហើយមេរៀនលោកគ្រូមានប៉ុណ្ណឹងណាអញ្ចឹងអរគុណច្រើនចំពោះអ្នកនរគ្នាអញ្ចឹងមានតែប៉ុណ្ណឹងទេសូមជម្រាបណា